អូចេញស្ដាចៃឈ្នះអង្គមាអត់ស្បាបងមកជិញបន្តបាទI'm gonna go to the hospital.
ព្រំសេរីក៏ជ័យទូស្រីសីមាពាន់ពាន់ចាំសុខជ័យក៏បានเจ้าตาบาเจ้าสาบาคนมาเจ้าเจ้าเจ้ามาเจ้าสาเจ้าสาบาเจ้าบาฮ่าคนมาคนมาคนมาบาบาสาเทวดาบาเทวดาบุตรเทวดาบุตรเทวดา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 I'm not afraid to die.
ៅបានសៃសាត្របីហើយក៏ដៃមួយមកអូមិនសៃមិនសៃរត់មកពីក្របីទៅជួអស់ហើយដេញដេញដោយស្រីមើលក្របីក្របីរត់ស្រាយញ៉ាំក្រស្រាយហើយស្រីមើលមកប្រទេសប្រទេសក្នុងកណ្ដាលបងមិនសៃមិនសៃក្របីនៃក្របីក្នុងទឹកបងមិនសៃមិនសៃយានចាប់ក្របីក្របីងាប់ស្រាប់ចុះបងចាប់ចាប់ឲ្យស្រីមើលបងមិនសែងមិនសែងមិនការងការងតរទេអូលីលីអោសែងមិនថាបងមិនជិតតបាជិតតអូលីលីអោសែងមិនថាបងថា10ដុល្លារបាទគេជួយគេបាទញ៉ាំមកស្រ័យកូនញ៉ាំតស្រ័យមកបាទស្រីមេងលឿទេវតាពរបានអាចជ័យដល់ការឲ្យស្រីដល់បុត្រីបានប្រព្រឹត្តការរួមថ្លៃថ្លាបន្តទៅបាទកណ្ដៃមួយមកទៀតអរគុណបាទយើងបន្តថាបានអរគុណបាទស្រីស្ដីមកមានកលីបាទអរគុណច្រើនមែនទេបាទ1000ដុល្លារទៀតហើយបាទអញ្ញឹមសោះស្រាយមួយកូនបាទមើលឲ្យសោះស្រាយមួយមែនគួរយើងនេះណាងាយបាទស្រីស្ដីជិះមែនកលីបាទទេវតាពរបានឲ្យជ័យដូនតាស្រីកូនណោះបានជាជុំចម្រុងចម្រើនរួងរឿងបាទថ្លៃថ្លាតទៅបាទគុនច្រើនមកកណ្ដាលមួយមកអុយបាទអាប់ក្រៅមួយអាប់ក្រៅមួយចេះដាក់ដៃមីក្រៅមួយអើបាទ1000ដុល្លារហើយអាហ្នឹងហើយសុខស្រីជិះមហាបសាឡើងតទៅអរគុណណាស់បងណាស់មួយទៀតបាទជួយទៀតបាទបាទជុំភើរៀបចំហូបបាយបដាបដាមកបាទអរេមកកណ្ដាលមកបាទអាប្រតិកម្មបាទបាទប្រតិកម្មបានហើយប្រតិកម្មបានហើយកណ្ដាលមួយបាទបាទអរគុណណាសូមអរគុណទៅភ្លេងណាអាសាណាចាំបានតាមរោទៀតអាសាចាំតាមរោទៀតបាទ
ជ័យសំណើដល់សេរីមេបាកាន់យួរមួយសងមួយសងរកាមួយទៀតមកมาเด้อมาบ้าฮะសួរបងម៉ែបងប្អូនបាទចង់ដៃហើយបឋមនៅទេមានរំថាស្អោះអត់ទៅច្បាស់បងឲ្យមកពីសេវាបងថ្ងៃហ្នឹងអត់ទៅច្បាស់បងមកមកឈប់ពី10យ៉ាបាទពី10 19ទៀតអូចាបងឲ្យអ៊ីនធឺណិតវាអត់ទៅស្គមថ្ងៃនេះស្អោះក៏យើងដាក់មួយបងឲ្យដាក់មួយជូនណាបងបាត់របស់យ៉ាគួរមកឲ្យអានទៅដែរដែរណាបងអមខាងចាប់ឲ្យបាក់ឡើយឡើងចាំបាក់ឡើយឡើងឡើងឡើងតែប៉ុណ្្នឹងទៀតឡើងតែប៉ុណ្្នឹងទៀតល្ងាចចាំជប់គ្នាមួយមហោរីទៀតមហោរីមហោរីល្ងាចចាំមហោរីល្ងាចនៅកំបោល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 ចាល្ងាចទៅជប់គ្នាចាជាមួយក្រុមបន្ទៃខាត់ស្បៃបាក់មហោរីម្ដងចាលីបងប្អូនតែប៉ុណ្្នឹងហើយណាបាយ